ូមជម្រាបសួរថ្ងៃនេះខ្ញុំមានប្រធានបတ်ក្លេមួយគឺក្រោយភ្លៀងមេឃស្រឡះពួកយើងតែងតែនិយាយពាក្យនឹងនៅពេលណាដែលយើងបានជួបបញ្ហាហើយក៏បានដោះស្រាយបញ្ហានឹងអញ្ចឹងយើងអាចនិយាយថាក្រោយភ្លៀងមេឃស្រឡះហើយដែលពាក្យនេះគឺសំដៅការដែលមានភ្លៀងព្យុះនឹងគឺសំដៅទៅដល់បញ្ហាដែលយើងបានជួបផ្សេងផ្សេងគឺបញ្ហាលំបាកមិនមែនជាបញ្ហាល្អទេមិនមែនជាបញ្ហាមិនមែនជាបញ្ហាសុខមិនមែនជាបញ្ហាស្រួលទេហ្នឹងឯងអញ្ចឹងភ្លៀងហ្នឹងគឺសំដៅទៅដល់បញ្ហាគ្រឿងគ្រប់យ៉ាងដែលយើងជួបប្រទះនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃហើយមេឃស្រឡះហ្នឹងគឺសំដៅទៅដល់បញ្ហានោះគឺបានដោះស្រាយរួចហើយរួចស្រឡះហើយផុតស្រឡះហើយបើនិយាយពីចិត្តក៏ចិត្តនឹងបានដោះរួចហើយហើយហ្នឹងឯងអញ្ចឹងយើងមើលតើតើនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃហ្នឹងតើយើងអាចជួបបញ្ហាហើយយើងអាចដោះស្រាយបានហើយអាចស្រឡះបានដែរឬទេដែលយើងត្រូវពិភាក្សាគ្នាយើងត្រូវដឹងពីបញ្ហាហ្នឹងអញ្ចឹងរឿងគ្រប់យ៉ាងយើងមើលទៅដែលមនុស្សភាគច្រើនយើងសម្គាល់ថាវាជារឿងវាសុទ្ធតែជាបញ្ហាមួយដែលចេញមកពីខាងក្រៅមិនមែនជាបញ្ហានៅខាងក្នុងចិត្តរបស់យើងទេបើយើងនិយាយតាមផ្លូវធម៌យើងហៅថាជាអារម្មណ៍គឺអារម្មណ៍មិនជាទីប្រាថ្នាជួនកាលអារម្មណ៍នឹងជាទីប្រាថ្នាដែរប៉ុន្តែវាមិនត្រូវនឹងការគិតការចង់បានរបស់យើងក៏វាคล้ายទៅជាបញ្ហាវាคล้ายទៅជារឿងសម្រាប់យើងដែរអញ្ចឹងហ្នឹងហើយអញ្ចឹងបើសិនជារឿងនឹងវាអាចសំលមមនឹងសមត្ថភាពរបស់យើងអាចដោះស្រាយបានទេយើងនឹងអាចដោះស្រាយបានដោយរលូនហើយយើងក៏នឹងអាចនិយាយថាក្រោយភ្លៀងមេឃស្រឡះហ្នឹងហើយយើងអាចនិយាយចឹងបានប៉ុន្តែផ្ទុយទៅវិញបញ្ហាខ្លះទៀតវាមិនមែនសុទ្ធតែយើងអាចដោះស្រាយបានភ្លាមៗនោះទេជួនកាលបញ្ហានោះវាធំហួសពីសមត្ថភាពរបស់យើងទៅទៀតដូចជាពេលខ្លះយើងត្រូវជួបរឿងបែកបាក់ក្រុមគ្រួសារបែកបាក់មនុស្សជាទីស្រឡាញ់បែកបាក់ឪពុកបែកបាក់ម្ដាយបែកបាក់ញាតិបែកបាក់មិត្តឬមួយក៏ត្រូវរោស៊ីខាតបង់ឬមួយក៏ត្រូវគេបោកប្រាស់ផ្លូវចិត្តអីជាដើមអាហ្នឹងបញ្ហាហ្នឹងយើងគិតថាវាអាចជាបញ្ហាធំហើយហ្នឹងឯងជួនកាលយើងជួបភ្លាមៗយើងមិនអាចដោះស្រាយបានដោយសារសមត្ថភាពរបស់យើងវាអត់ទាន់មានដល់កម្រិតហ្នឹងអញ្ចឹងក៏វាជាបញ្ហាដែរហ្នឹងឯងអញ្ចឹងយើងនឹងព្យាយាមដោះស្រាយវាបន្តិចម្ដងបន្តិចម្ដងទៅតាមអ្វីដែលយើងមានភាពជាក់ស្ដែងរបស់យើងដូចជាយើងត្រូវគិតឲ្យវាត្រូវទៅតាមទំនោររបស់ហេតុនិងផលដែលវាកើតមានដូចជាបើសិនជាឪពុកម្ដាយយើងត្រូវស្លាប់ក៏យើងវាកើតទុកដូចតែគ្នាញាតិត្រូវស្លាប់អីយើងត្រូវកើតទុកដូចតែគ្នាទេពេលនោះគ្មានអ្នកណាអាចកិច្ចរឿងនឹងបានទេប៉ុន្តែបើសិនជាយើងដកឃ្លាយកមកគិតបន្តិចមកថាវាគឺជាធម្មជាតិវាជារឿងដែលកើតមកព្រោះតាមានហេតុមានបច្ច័យរបស់វាវាមិនមែនអត់ហេតុអត់បច្ច័យទេហើយសត្វលោករបស់យើងនេះមិនមែនអាចគ្មានអ្នកណាម្នាក់ដែលអាចរស់នៅរហូតដោយមិនស្លាប់នោះទេហ្នឹងឯងគឺត្រូវតែដល់ពេលមួយត្រូវតែស្លាប់អញ្ចឹងយើងអាចដកឃ្លាចិត្តរបស់យើងយកមកគិតមកថាវាអាចដោះស្រាយបានហ្នឹងឯងអាចដោះស្រាយផ្លូវចិត្តយើងបានបន្តិចម្ដងមកនឹងអាចស្រឡះហើយរឿងទាំងឡាយវាអាចស្រឡះបានហ្នឹងឯងអញ្ចឹងបញ្ហាទាំងអស់ហ្នឹងឯងអញ្ចឹងបញ្ហាទាំងអស់វាសុទ្ធតែមានដំណោះស្រាយទេប៉ុន្តែគ្រាន់តែថាមុននឹងក្រោយតិចឬច្រើនត្រូវការពេលវេលាដើម្បីដោះស្រាយរឿងនឹងហើយដែលយើងអាចដោះស្រាយបញ្ហាបានឆាប់រហ័សគឺតាមរយៈការដែលយើងជួបរឿងតិចយើងអាចដោះស្រាយរៀនដោះស្រាយបន្តិចទៅរៀនគិតពិចារណាឲ្យឃើញពីហេតុផលព្រោះរឿងតិចក៏វាមានហេតុរបស់វាកើតឡើងហ្នឹងឯងអញ្ចឹងតម្រាំតែរឿងធំវាក៏ដូចគ្នាដែរហ្នឹងឯងវាសុទ្ធតែមានហេតុរបស់វាបានវាកើតឡើងអញ្ចឹងយើងរູ້ហេតុឲ្យឃើញទៅយើងនឹងអាចដោះស្រាយផ្លូវចិត្តរបស់យើងបានហើយហ្នឹងឯងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងក្រោយភ្លៀងមេឃស្រឡះប្រធានបទថ្ងៃនេះសន្មតថាចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា